ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីចាសខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាទំលាយរូបភាពមួយសញ្ញានេះធ្វើឲ្យមហាជនកាន់តែសង្ស័យថាជាកូនរបស់លោកខេមនិងគូដណ្ដឹងពិតមែនចាសជាការពិតណាស់ដែលក្រោយពីចាក់ចេញទៅកាន់ប្រទេសបារាំងអស់រយៈពេលជិត1ខែហើយនោះតារាចម្រៀងសម្លេងស្អកលោកខេមកាន់តែបើកចំហពីទំនាក់ទំនងដល់ផ្អែមល្ហែមរវាងលោកនិងគូដណ្ដឹងដែលធ្លាប់បង្ហាញចាលិបលលិបលអស់រយៈពេលប្រមាណជិតចា10ឆ្នាំមកនោះចាលើពីនោះគ្រាន់តែទៅដល់ទឹកដីបារាំងភ្លាមលោកខេមចាក៏បានបង្ហាញរូបភាពទីរុម្នាក់ព្រមទាំងប្រាប់មហាជនចាសួរថាបាទទីរុនោះជាកូនរបស់លោកតើជឿឬទេចាជុំវិញសំណួរនឹងទីរុគួរឲ្យស្រឡាញ់នោះដែរក៏មានមហាជនចាខ្លះហាក់នៅស្ទាក់ស្ទើរមិនទាន់ជឿនៅឡើយចាតែក៏មានមហាជននិងមិត្តភ័ក្តិក្នុងរង្វង់សិល្បៈជាច្រើនចាក៏ជឿជាក់ថាកូនស្រីដែលលោកខេមពូនឹងចាដៃលើទឹកដីបារាំងនោះពិតជាកូនរបស់លោកចាលោកមែនជាប្រនិងតូចមើលទៅមានមុខមាត់ស្រដៀងនឹងគូដណ្ដឹងលោកណាស់ចាជាស្ដែងផងដែរនោះនៅថ្ងៃទី24ខែសីហាឆ្នាំ2021នេះដែរតារាចម្រៀងប្រុសប្រចាំផលិតកម្មកាឡាស៊ីណវត្រាខាងលើនេះបានបង្ហោះរូបភាពមួយសញ្ញាទៀតកាន់តែធ្វើឲ្យអ្នកលេងបណ្ដាញសង្គមច្បាស់ថានាងតូចពិតជាកូនរបស់អ្នកទាំងពីរមែនចាដល់រូបលោកចាដោយរូបមួយសញ្ញិកនោះចាគេឃើញលោកខេមបានកាន់សំភារៈ baby យ៉ាងសំពេញសំពងចារីឯគូដណ្ដឹងរបស់លោកកំពុង3 baby នៅក្នុងដៃនោះចាដល់ឡាយទៀតសោតរឿងរ៉ាវនេះនៅតែស្ថិតចាក្នុងភាពស្រពិចស្រពិលនៅឡើយចាលក្ខណៈតារាចម្រៀងរូបនេះមិនទាន់បានបញ្ជាក់ផ្ទាល់មាត់នោះចាប៉ុន្តែអ្វីដែលគាត់សង្កល់បន្ទាប់ពីបានឃើញរូបភាពនេះរួចមកមហាជនអ្នកគ្រប់គ្រងលោកខេមជាច្រើនក៏រំភើបនឹងបានចូលរួមអបអរសាទរដល់លោកផងដែរចំពោះចាចំពោះពេញទីចាបែបនេះជាមួយគូស្នេហ៍នោះចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសូមអរគុណពុកម៉ែបងប្អូនចាដែលតែងតែគាំទ្រនៅ channel របស់នាងខ្ញុំកុំភ្លេចជួយ subscribe រូបគុណដឹង like និង share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា